ទស្សនិកជនជាទីមេត្រីមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាស្ពានមិត្តភាពកម្ពុជាជប៉ុនឬហៅថាស្ពានជ្រោយចង្វាទី1នឹងត្រូវដាក់ឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ជាបណ្ដោះអាសន្ននៅមុនពេលពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងខែមេសាឆ្នាំ2019ខាងមុខនេះសូមបញ្ជាក់ថាស្ពានជ្រោយចង្វាទី1ត្រូវបានផ្អាកដំណើរការឆ្លងកាត់និងជួសជុលឡើងវិញកាលពីអំឡុងខែតុលាឆ្នាំ2017កន្លងមកនេះមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាស្ពានមិត្តភាពកម្ពុជាជប៉ុនឬហៅថាស្ពានជ្រោយចង្វាទី1នោះនឹងដាក់ឲ្យប្រជាប្រដ្ឋធ្វើដំណើរឆ្លងកាត់បណ្ដោះអាសន្ននៅមុនពេលបុណ្យចូលឆ្នាំថ្មីក្នុងខែមេសាឆ្នាំ2019ខាងមុខនេះមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអះអាងផងដែរថាដំណើរការជួសជុលស្ពានអាចនឹងបញ្ចប់ទាំងស្រុងនៅអំឡុងខែមិថុនាសូមបញ្ជាក់ថាស្ពានជ្រោយចង្វាទី1ត្រូវបានផ្អាកដំណើរឆ្លងកាត់និងជួសជុលឡើងវិញកាលពីអំឡុងខែតុលាឆ្នាំ2017បន្ទាប់ពីស្ពានដែលសាងសង់ឡើងក្រោមជំនួយរដ្ឋាភិបាលជប៉ុននាអំឡុងឆ្នាំ1966មួយនេះមានសភាពទ្រុឌទ្រោមខ្លាំងការជួសជុលស្ដារឡើងវិញនេះត្រូវបានគ្រប់គ្រងដោយហិរញ្ញប្បទានឥតសំណងរបស់រដ្ឋាភិបាលជប៉ុនក្នុងទឹកប្រាក់ប្រមាណជា$33,000,000អាមេរិកជាបន្តសូមអញ្ជើញអស់លោកអ្នកទស្សនានៅវីដេអូជុំវិញការជួសជុលស្ពានជ្រោយចង្វាទី1ដូចតទៅ